អញអាណិតណាអញអាណិតតាមរាយឯងបង្កើតក្បាលឯងមកអញបើអញជាមរាយឯងវិញណាអញនិយាយត្រង់ហ្មងអញដឹងចរិតឯងថោកចឹងណាអឺក្តិតប្រពន្ធឯងមួយឯងធ្វើអត់គ្រប់ឯងទៅរកក្តិតក្រៅវិញ បាទ អញអាកឯងក្រវត្តចោលតាំងនៅទួអញបោះចោល ទេ ទឹកស្ទឹង ត្រូវដែរតាបងប្អូនណា អាហ្នឹង បាទ អញណាអញហ្មងបើអញមានកូនដូចឯងណាមានកូនអត់ខួយទេ បាទ អឺមរាយឯងក៏ស្រីដែរតា បាទ ប្អូនឯងស្រីដែរតាអីហ៎យីហាញផ្ដាំមីស្រីឯងហង បាទ កុំអត់ខួរឃ្លានរបស់គេខ្លាំងអី បាទ បើថាមិនកើតនេះមកនេះអញមានផ្កាថ្នោតអីរុកផ្កាថ្នោតស្រុកអញច្បោនោះដើមថ្នោតអត់ចេះខ្វះឯនោះ បាទ គេរួមអត់ចេះខ្វះទេអត់សូវខ្វះហ្មងនេះដើមថ្នោតណាយកមកនេះអញរុកឲ្យបកែលមួហើយប្រាប់អញអត់ចេះខ្លាចឯងអញប្រាប់ បាទបាទបងប្អូនទាំងអស់គ្នាណាបាទសម័យនេះគឺអញ្ចឹងឯងបងប្អូនហើយមនុស្សប្រុសមួយចំនួនបងប្អូនទាំងអស់គ្នាបាទមានមួយមិនស្កប់មាន10ស្អីបងប្អូនទាំងអស់គ្នាណាបាទបងប្អូននៅពេលដែលយើងមានប្រពន្ធហើយបងប្អូនទាំងអស់គ្នាហេតុអ្វីបានជាយើងត្រលួចទៅមានស្រីថ្មីទៀតបងប្អូនប្រិយមិត្តទាំងអស់គ្នាណាហើយចង់សួរបងប្រុសទាំងអស់គ្នាបាទហេតុអីបងប្អូនទាំងអស់គ្នាណាបាទព្រោះប្រពន្ធយើងមានហើយតើបងប្អូនទាំងអស់គ្នាហេតុអ្វីបានជាយើងចង់ធ្វើបាបចិត្តប្រពន្ធយើងបងប្អូនទាំងអស់គ្នាណាបាទហើយសូតែគ្នាពិបាកចិត្តទេគ្នាយំទេបងប្អូនទាំងអស់គ្នាមានអាណិតទេបាទអាណិតខ្លះអត់បាទក្នុងចិត្តខ្លួនណាបាទជាមនុស្សប្រុសនៅពេលដែលឃើញប្រពន្ធយំប្រពន្ធស្រែកមានអាណិតទេបងប្អូនបាទណាចង់សួរអញ្ចឹងបាទបងប្រុសក៏ដោយបងប្អូនប្រុសក៏ដោយណាបាទយើងស្រឡាញ់ហើយយើងត្រូវតែចេះថ្នាក់ថ្នមការពារអាណិតមើលថែគ្នាបងប្អូនណាបាទប៉ុន្តែបើសិនជាថាចេះបាទបើរស់នៅជាមួយគ្នាហើយវាមិនចុះសម្រងនឹងគ្នាបាទណាបាទអញ្ចឹងយើងលែងគ្នាទៅបងប្អូនទាំងអស់គ្នាអានេះគឺជាការរស់នៅមិនចុះសម្រងនឹងគ្នាណាបាទលែងឲ្យដាច់ស្រេចទៅអញ្ចឹងសូមយើងទៅរកថ្មីទៀតបានបាទវាមិនខុសច្បាប់ទេបងប្អូនទាំងអស់គ្នាណាបាទសំខាន់ឲ្យតែយើងលែងលះគ្នាដាច់ស្រេចបាទអញ្ចឹងបងប្អូនទាំងអស់គ្នាប៉ុន្តែបើសិនជាយើងមិនទាន់លែងលះទេយើងមានប្រពន្ធយើងទេបាទយើងនៅស្រឡាញ់ទេបងប្អូនទាំងអស់គ្នាកុំលួចទៅមានស្រីក្រៅឲ្យស្រស់បងប្អូនណាបាទក្នុងចិត្តខ្ញុំជាមនុស្សប្រុសបាទបងក៏ជាមនុស្សប្រុសបាទយើងក៏មានបងស្រីបាទយើងក៏មានប្អូនស្រីយើងក៏មានម្ដាយយើងក៏ជាស្រីបាទយើងគួរតែគិតគួរតែពិចារណាទាំងអស់គ្នាណាបាទអញ្ចឹងណាបាទហើយមនុស្សស្រីមួយចំនួនក៏ដូចគ្នាដែលចង់តែបានប្តីគេណាបាទទីសួរថាតើចង់បាននឹងធ្វើចង់បានធ្វើអីដឹងតែគេមានប្រពន្ធហើយនោះបាទណាបាទគេមានប្រពន្ធកូនហើយនោះបាទហើយសួរថាតើមនុស្សចង់បានអាប្តីគេនេះសួរថាបានយូរទេបងប្អូនទាំងអស់គ្នាបាទបើសិនជាមនុស្សប្រុសនេះក្បត់ប្រពន្ធហើយវានឹងក្បត់ប្អូនឯងទៀតណាបាទអញ្ចឹងមនុស្សប្រុសគឺមិនកែចរិតអាខូចនឹងទេបាទត្រូវចាំណាបងប្អូនបាទអាហ្នឹងគឺខ្ញុំនិយាយគឺជាការពិតបាទព្រោះខ្ញុំជាប្រុសដែរបាទប៉ុន្តែបើសិនជាខូចហើយគឺពិបាកកែណាបាទសួរថាក្នុងខ្ញុំប្រុសបាទមានអាណិតប្រពន្ធខ្លះទេបាទមានអាណិតកូនខ្លះទេបាទនៅពេលដែលគ្នាយំណាបាទនៅគ្នាពេលដែលគ្នាស្រែកណាបាទអាណិតទេបងប្អូនអាណិតបាទសំបីតែខ្ញុំមិនមែនជាសាច់ញាតិក៏ដោយបងប្អូនបាទនៅពេលដែលខ្ញុំឃើញគេយំគេស្រែកដោយសារតែរឿងប្តីបាទខ្ញុំអាណិតណាបងប្អូនឃើញនៅណាបងគឺមិនបានឃើញផ្ទាល់ក៏បានឃើញតែនៅក្នុងបណ្ដាញសង្គម Facebook នេះបងប្អូនក្នុងនាមជាប្រពន្ធណាបាទគ្នាយំគ្នាស្រែកបងប្អូនដោយសារអីបាទបងប្អូនដោយសារតែគ្នាស្រឡាញ់ហ្នឹងហើយបាទបានគ្នាយំណាបាទគ្នាហងហែងហ្នឹងហើយបានគ្នាយំបាទបងប្អូនបាទបើមិនស្រឡាញ់ទេឯងទៅចុះបាទទៅចុះបាទអាហ្នឹងគឺមនុស្សដែលអត់ស្រឡាញ់ទៅចុះមានស្រីមានអីមានចុះបាទអាហ្នឹងអត់ស្រឡាញ់ទេបងប្អូនបាទ។